ដែលមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP Provida ទឹកស្ព្រីងសុខភាព